សិនដែលគេឡើងសិនដែលគេឡើងមហាថ្ងៃគេឡើងលើថ្មហើយគេអង្គុយអត់កយមកស្រាំងអង្គុយមើលទេសភាពមកស្រាស់ឯហ្នឹងអង្គុយអត់កមើលទេត្រីច្រើនទេសភាពថ្ងៃមានពពកមានអីហ្នឹងនេះខាងនេះក៏មានត្រីហើយមានត្រីច្រើនដែរត្រីទៀតនេះបណ្ដាគាត់ណាយើងណាចូលតាមនេះទៅមកទទួលសបាយដើរមកទទួលមកស្រះនេះសាគរាមានប្រមាណដើមដែរនេះនេះទឹកតាដើម្បីបង្កើតអុកស៊ីសែនអុកស៊ីសែននៃត្រីមកពុលអូនេះគេណែតខ្លួនឯងកូនដែរនេះធំដែរណានេះគេណែតខ្លួនអានេះបើវិញក្រែអ៊ីនទីនេះអូហើយថ្ងៃកាសធាតុគង់តែពេញក្តៅដែរម៉ោង 7:12 ថ្ងៃច្រើនម៉ោងដល់10ទៀង 7:10